ធនាគារអឺរ៉ុបផ្ដល់ហិរញ្ញប្បទាន700លានដុល្លារសម្រាប់សាងសង់ប្រព័ន្ធផលិតទឹកស្អាតដល់រាជធានីភ្នំពេញប្រជាពលរដ្ឋនៅក្នុងរាជធានីភ្នំពេញបានប្រើប្រាស់ទឹកស្អាតរបស់រដ្ឋអស់រយៈពេលជាច្រើនឆ្នាំមកហើយតែបើយើងមើលទៅលើចំនួនអ្នកប្រើប្រាស់ទឹកស្អាតទាំងអស់ក៏នៅមិនទាន់មានលក្ខណៈសម្បូរបែបនៅឡើយដែរដូចជាតាមបណ្ដាខេត្តនានាសូម្បីតែអ្នកនៅជាយក្រុងក៏មិនទាន់អាចប្រើប្រាស់ទឹកស្អាតបានពេញលក្ខណៈ 100% ដែរយ៉ាងណាក៏ដោយប្រមាណឆ្នាំខាងមុខនេះទៀតយើងនឹងទទួលបានទឹកស្អាតប្រើប្រាស់កាន់តែច្រើនជាងមុនហើយមានន័យថាមិនថាអ្នករស់នៅក្នុងទីក្រុងជាក្រុងឬនៅឆ្ងាយពីក្រុងនោះទេគឺមានឱកាសប្រើប្រាស់ទឹកស្អាតបានដូចគ្នាយោងតាមសេចក្តីប្រកាសព័ត៌មានរបស់រដ្ឋកោទឹកស្វ័យយ័តក្រុងភ្នំពេញបានឲ្យដឹងថាធនាគារវិនិយោគអឺរ៉ុបបានផ្ដល់នូវសម្បទានប្រមាណជាង 85.9 លានអឺរ៉ូដែលស្មើនឹងជាង 96.14 លានដុល្លារសហរដ្ឋអាមេរិកដល់រាជរដ្ឋាភិបាលកម្ពុជាក្នុងការស្ថាបនានៅគម្រោងសាងសង់រោងចក្រប្រព្រឹត្តកម្មទឹកស្អាតធំមួយក្នុងគោលបំណងផ្គត់ផ្គង់ទឹកស្អាតជូនប្រជាពលរដ្ឋការផ្ដល់សម្បទាននេះត្រូវបានចុះហត្ថលេខាដោយធនាគារវិនិយោគអឺរ៉ុបជាមួយនឹងរដ្ឋកោទឹកស្វ័យយ័តក្រុងភ្នំពេញនៅឯទីក្រុងប្រ៊ុចសែលប្រទេសបែលហ្ស៊ិកកាលពីពេលថ្មីៗកន្លងទៅនេះដោយក្នុងនោះមានទឹកប្រាក់ចំនួន 13.5 លានអឺរ៉ូស្មើនឹង 15.25 លានដុល្លារសហរដ្ឋអាមេរិកត្រូវបានផ្ដល់ជូនបន្ថែមទៀតតាមរយៈកម្មវិធីវិនិយោគអាស៊ីនិងសហភាពអឺរ៉ុបដែលមានការចូលរួមគាំទ្រពីសំណាក់ភ្នាក់ងារអភិវឌ្ឍន៍របស់បារាំងហៅកាត់ថា ASD ផងដែរដែលជាហិរញ្ញប្បទានវិនិយោគឥតសំណងជូនដល់កម្ពុជាការផ្ដល់នូវទឹកប្រាក់ដ៏ច្រើនសន្ធឹកសន្ធាប់នេះនឹងអាចជួយដល់រាជធានីភ្នំពេញក្នុងរយៈពេលដ៏ខ្លីខាងមុខនេះទៀតនឹងទទួលបាននូវសមត្ថភាពគ្រប់គ្រាន់ក្នុងការផលិតទឹកស្អាតប្រមាណជាង 71,000 លានម៉ែត្រគូបក្នុងមួយឆ្នាំធ្វើឲ្យទីក្រុងរបស់យើងអាចផ្គត់ផ្គង់ទឹកស្អាតទៅដល់ប្រជាពលរដ្ឋបានប្រមាណជាង 2.5 លាននាក់នៅក្នុងទីក្រុងនិងទៅតាមបណ្ដាជាយក្រុងផ្សេងៗទៀតគម្រោងសាងសង់រោងចក្រផលិតទឹកស្អាតថ្មីមួយក្រោមជំនួយពីអឺរ៉ុបនេះនៅកំណត់យកគោលដៅនៅទិសខាងជើងនៃទីក្រុងភ្នំពេញគឺបាក់ខែងជាប់ទៅនឹងទន្លេមេគង្គងាយស្រួលក្នុងការបូមទឹកសម្រាប់ផ្គត់ផ្គង់ទោះបីជាយ៉ាងណាក៏ដោយគម្រោងនេះនៅមិនទាន់កំណត់ច្បាស់ការថានឹងចាប់ផ្ដើមនៅថ្ងៃខែឆ្នាំណានៅឡើយទេតែរដ្ឋកោទឹកស្វ័យយ័តក្រុងភ្នំពេញនឹងចាប់ផ្ដើមຈັດការលើគម្រោងនេះឲ្យបានឆាប់តាមដែលអាចធ្វើទៅបានដើម្បីឆ្លើយតបទៅនឹងកំណើនប្រជាជននាពេលបច្ចុប្បន្ននេះ